ឬមួយក៏នាងឯងក៏ថាយើងជាសម្រាមមែនហើយនាងឯងហ៊ានមកងារយើងផងណានាងឯងមិនជាប្រហែលណាជាមួយយើងទៅប្រាប់ម៉ែយើងទៅមែនហើយមិនស្រីតើទៅប្រាប់ម៉ែអ្នកណាយកដែរកំប្រឹង
មែនហើយបងស្រីតោះទៅប្រយ័ត្នហួសម៉ោងមានរឿងអ្វីកូនស្រីហាអ្នកម៉ែហេតុអ្វីបានជាកូនយំកូនចង់ទៅព្រះរាជវងអ្នកម៉ែបើចង់ទៅហេតុអ្វីបានជាកូនមិនទៅកូនគ្មានសម្លៀកបំពាក់ស្អាតទេអ្នកម៉ែអូងាយស្រួលទេកូនស្រីឆាប់ងើបឈរឡើងកូនស្រីចាអ្នកម៉ែឆាប់បិទភ្នែកទៅកូនស្រីអរគុណហើយអ្នកម៉ែប៉ុន្តែចិត្តដល់មកហើយអ្នកម៉ែកូនទៅមិនទាន់ទេមិនដាច់ភ័យទេកូនស្រីម៉ែនឹងជប់ម៉ូតូឲ្យកូនអរគុណហើយអ្នកម៉ែប៉ុន្តែកុំចេះជិះទេកុំបារម្ភម៉ែនឹងជប់អ្នកបើកបោឲ្យអរគុណច្រើនហើយអ្នកម៉ែកុំតៃសិនហើយត្រូវមកវិញមុនម៉ោង12ណាកូនស្រីបងអីពាក់កាយចាស់ចាស់យ៉ាងម៉ែនោះម៉ែមើលពាក់មិឈុំផ្ទាត់ទៀតទៅឲ្យខ្ញុំមុនគេអូយ
តើផ្ទះអ្នកស្រីអស់កូនស្រីហើយមែនទេអស់ហើយអស់ហើយអស់ហើយលេងត្មងនៅខ្ញុំម្នាក់ទៀតជើងខ្ញុំត្រូវហើយលោកសាំងស្រងនេះកាលបានពេលខ្លីរួចឆ្នាំពីនេះចង់នឹងខ្វាយរៀងរាល់ថ្ងៃចង់ខ្លាចជាសំសាចង់